ឈើរបស់យើងខ្ញុំត្រាំជាមួយនឹងម្ទេសណាយើងកាត់អីទុយទុយហ្នឹងមកដើម្បីឲ្យព្រៀនចេញកតិចដីកកដីអស់ចាំនេះយើងត្រាំចោល3 4ម៉ោងមកវាចេញឥឡូវនេះវាចេញនឹងសិកកដីដោយមកជាមួយនឹងក្របម្ទេសណានេះឥឡូវយើងស្អាតវាអូតែធៀងចឹងបងប្អូនខ្ចោមចេញច្រើនគឺត្រូវនិយាយស្រោស្លាយបែបនេះយើងដោះស្លាយវាចេញមកគឺជាងគោះពូវាបងប្អូនគូឆ្កេះពូវាចឹងទៅដើម្បីពេលដែលយើងយកទៅអាជាមួយនឹងគ្រឿងឬក៏ម្រះប្រៅរបស់យើងឲ្យវាចូលជាតិចឹងណាបងប្អូនមកខ្ចោមរបស់យើងថ្ងៃនេះរងចាំគ្រឿង
ខ្ទឹមមកវាយើងដាក់ទឹកចូលបន្តិចដើម្បីយកបន្លែឆ្អិនសិតរបស់យើងគឺវាចូលគ្រឿងនៅក្នុងពុទ្ធគោដែលយើងគោះបាយបាយបែបនេះហ្នឹងចូលអញ្ចឹងបងប្អូនចង់ធ្វើឲ្យគោក៏បានធ្វើផុកក៏បានដែរតែឥឡូវគ្រឿងរបស់យើងចូលទៅជាមួយអ៊ីតខ្យង